ចឹងកាលណាយើងចេញទៅសង្គមយើងបាននិយាយ Message មួយថាបើណែឯងចង់មានណែឯងចេញចេញគេស្ដើរឲ្យញយបន្តិចបើតែមិនមែនចេញទៅផឹកស៊ីទេគឺចេញទៅធ្វើការរៀនសូត្រចេញទៅតំណងចេញទៅជួបភឿហ្នឹងអាហ្នឹងគឺបានផលវាមិនដែរមានអ្នកណាសុកសុកគេមកបបូរយើងរកស៊ីដល់ផ្ទះទេវាមិនដែរសុកសុកមានគ្រូណាហ្អេចង់បរៀនណែឯងដល់ផ្ទះអត់ដែរមានទេបាទយើងចង់យើងរៀនយើងចង់រកទៅធូទានយើងចង់ស្កល់គេយើងចង់បានលបរអីផ្សេងផ្សេងទាំងអស់ នៅក្នុងផ្ទះយើងគេថាផ្ទះដូចមានតែពីរទេឯពីរបីទេស្ាសដូចជាកន្លែងសម្រាប់យើងគេងហើយយើងហូបបាយអីចឹងទេមែនតើផ្ទះដូចជាមិនមានអីនៅក្នុងក្នុងច្រើនទេគាត់ថាយើងចេះហូបបាយលក្ខណៈគ្រួសារឲ្យវាមានសភៈមង្គលប៉ុន្តែមិនជិះកន្លែងរលុយទេមិនជិះកន្លែងតំណែងតំណងបង្កើតការងារនេះផ្ទះយល់ទេផ្ទះគាត់ថាកន្លែងកោសសភៈមង្គលគ្រួសារហើយហូបបាយគេងទៅប៉ុណ្ណឹងអញគ្នាអីលឹះពីហ្នឹងខ្ញុំហួរទៅណាបាទហើយតាមពុទ្ធទៅកិច្ចការអស់ហ្នឹងបើយើងនិយាយមើលផ្ទះ តែព្រមត្តមយឹងហូបយឹងគេយឺជំនួសបានច្រើនណាយើងយកគ្រួសារតែគេនៅតើក៏បានដូចគ្នាមានអីបាក់ក៏ប៉ុន្តែដំណាក់ដំណងនេះនៅក្រៅផ្ទះទាំងអស់ចាំបានខ្ញុំចេះតែបរៀនមនុស្សឲ្យនៅក្រៅផ្ទះក៏ប៉ុន្តែការក្រៅផ្ទះរបស់យើងយើងប្រយ័តមិនមែនកម្មវិធីស្អីក៏យើងចេះតែចូលមិនមែនស្អីក៏យើងចេះតែធ្វើមិនមែនស្អីក៏យើងចេះតែទៅធ្វើឲ្យមានសកម្មភាពដែលយើងមិនបានគិតថាអានឹងវាជាអ្វីទេបញ្ហាផុសមនុស្សគឺត្រង់នឹង ចាំបាទខ្ញុំបរៀនបុគ្គលិកថាណែចូលទៅអ៊ីវិនហ្នឹងណែឯងទៅស្គ្រីនថាអ៊ីវិនហ្នឹងវាជាអីក៏ប៉ុន្តែម៉ោងនេះបើអ្នកឆ្លាតខ្ញុំឲ្យអរហោរងួយណាបាទអ្នកឆ្លាតឲ្យមានវាយនៅក្នុងខ្លួននិយាយច្បាស់បើមិនជាអូនឯងក្រាន់តៃទៅអង្គុយហូបការຕົកមួយគ្នាណាលឹះពឹសមកដោយខ្ញុំមានពេលខ្លះប្រកាសលម្អមួយគ្នានៅក្នុងតុបាយហ្នឹងឯងកម្លាំងសុខគ្នាហ្នឹងបាទអមថាលើខ្ញុំសួរអីតីអូសអីលើហ្នឹងបាទចឹងការទីឯងថាហេបងឲ្យខ្ញុំមកថ្ងៃនេះគឺ យីមែនតែនទៅលោកតយោទឹកហ្នឹងបើណៃឃើញតាក់តងលោកដេកអីសោះបើបានស្គាល់អញ្ចឹងសុំស្គាល់ផងហើយតយោទឹកខ្ញុំធានាថាខ្ញុំផលិតខ្លួនឯងអញ្ចឹងណាខ្ញុំថោកជាងគេធានាថោកជាងទីផ្សារហ្មងហ្នឹងហាហើយអឺបើលោកដេកឲ្យជិពាក់វែងទៀតក៏បានជិពាក់កន្លះឆ្នាំទៅជាកិច្ចការមួយយើងធ្វើការមួយគ្នាបើយើងគ្រាន់តែអង្គុយຕົកកាអឺឲ្យញ៉ាំញ៉ាំអីជលកៅស្រវងហើយមកតែរៀនខ្លួនពេលខ្លោតបានប្រយោជន៍ទេអញ្ចឹងចំណាំមើលទៅខ្ញុំតាណាខ្ញុំ អ្នកឯងមកពីណាអ្នកឯងរោទៅទទួលទានអីគេណាចាប់ដើមពិសេស맹ធ្វើការសន្ទនាភ្លាមហ្នឹងហេតុអីបានឯងធ្វើហ្នឹងកំណត់ខ្ញុំមានច្រើនទឹះបើខ្ញុំសួរខ្ញុំថាធម្មតាភ្នែកខ្ញុំរៀងមុតដែរកាលណាខ្ញុំ screen ខ្ញុំ focus ខុសខាងទៅលើមនុស្សហ្នឹងណាឯងរៀនបានអីធ្វើកិច្ចការហ្នឹងប៉ុន្មានឆ្នាំហើយហេតុអីបានមកធ្វើកិច្ចការងារហ្នឹងចង់អភិវឌ្ឍខ្លួនអត់ ចង់អីអត់ខ្ញុំចាប់ផ្ដើមមុនដំបូងខ្ញុំសួរសួរសួរចង់ក្រោយបានខ្ញុំប្រាប់ថាអ្នកឯងធ្វើអីអ្នកឯងធ្វើអីបន្តទៀតបើយើងมันអាចធ្វើជា partner នឹងគ្នាក្នុងការរកទទួលទានក៏ខ្ញុំមានការសុខខ្លះថាអ្នកឯងគួរតែទៅរៀនថែមទៅបាទអ្នកឯងគួរតែធ្វើកិច្ចការនេះទៅបន្ថែមទៅហើយកាលណាខ្ញុំសួរទៅចាំថាសំណួរខ្ញុំកាន់តែច្រើនបើអ្នកឯងឆ្លាតណាអ្នកឯងកាន់តែទទួលផលបាទបានតែថាខ្ញុំនឹង screen ឲ្យដល់ជ្រៅតម្រូវខ្លាំងហើយខ្ញុំបង្ហាញថាអ្នកឯងទៅទៅធ្វើនឹង បាទបើនៅមានពីក៏គ្រាន់ទៀតខ្ញុំសួរតាំងពីណៃគុកប្រងហេតុវិធរបរបណៃគុកប្រងចំណោដោយរបនោះលុយណៃបានមកនឹងណៃយុទ្ធធ្វើអីព្រោះមូស្លីខ្ញុំអាចឃើញនយោបានថាมันក្រំពី50%ទេទោះបីអ្នកនឹងបានប្រខែ200 300កដោយ150កដោយក៏ប្រើប្រាស់ថាវិការនឹងខុសទីដៅដែរព្រោះមូលហេតុអីភ័យច្រើអ្នកដែលរលុយបានតិចនឹងគឺអត់យល់ទៅ invest ទៅលើសមត្ថភាពទេ ភីច្រានអ្នកដែលរលួយបានតិចនឹងអត់ចេះន្ស่อมលួយដើម្បីបង្រីកລະបស់គាត់ខ្លួននេះគឺລະបស់លួយបានម៉ោនឹងគឺចំណាយទៅលើគ្រួសារដែលខុសទិសដៅបាទចំណាយទៅលើទិញសំរិទ្ធដែលខុសទិសដៅទីផតអ្នកប្រខែ150 200គឺមួយជីវិតនឹងគឺ150 200នឹងតាមពិតមនុស្សបើមានទិសដៅធម្មតាទូបីប្រខែ150 200បើមិនយេកត់ចេះន្ស่อมកត់ចេះតបិត្រទាបគាត់បង្រីកសមត្ថភាពគាត់ណាខ្ញុំអោថោថាគាត់រត់តក់បាទ យងក៏អាចប្រៀបថាបើអ្នកអាយរថតុកអត់ជះភាសាណាមួយសោះគឺអ្នកចាញ់ប្រៀបគេយល់ទេអញ្ចឹងបើសិនជាគាត់រថតុកគាត់ជះចិនយើងដឹងហើយម៉ោងនេះអ្នករថតុកធម្មតាប្រាក់ខែ150បើអ្នកអាយរថតុកជះចិនអាចនឹងអ្នកឯងទទួលបានប្រាក់ខែ250 300អ្នកខ្លះខ្ញុំមើលដែរបើគាត់ជះកត់មហោបទៀតគាត់អាចទទួលបានប្រាក់ខែដល់7 800អត់មានជះសញ្ញាប័ត្រអីទេ គាត់តែចេះចិនចេះអង់គ្លេសខ្លះណាអាហ្នឹងគេតែថាមនុស្សដាច់ខាតនៅក្នុងកម្រិតណាក៏ដោយយើងត្រូវទៅពង្រឹងសមត្ថភាពយើងឲ្យអស់លទ្ធភាពនៅក្នុងទីតាំងដែលយើងនៅហ្នឹងយើងមិនអាចទៅរៀនបាន Master PhD ក៏មិនដែរ at least ត្រឹមវិទ្យាជីវៈបម្រើសេវាកម្មជាអ្នកបម្រើគេរតកធ្វើការងារផ្ទះធ្វើកិច្ចការឯកជនក៏ត្រូវពង្រឹងឲ្យអស់អ្នកធ្វើការងារផ្ទះក៏អាចត្រូវនៅធ្វើការងារផ្ទះមួយជីវិតទេ at least គាត់ត្រូវចំណំលុយអមតៈក៏អាយុ20ក៏ត្រូវចំណំលុយមួយខែ50មួយឆ្នាំបាន500 ២ឆ្នាំបាន1000ក៏ទៅរៀនអ៊ុតសក់ក៏ទៅរៀនធ្វើអីដែលប្រើប្រាស់ចំណេះវិជ្ជាអត់ឲ្យគេប្រើយើងក្នុងនាមអ្នកប្រើកម្លាំងពលកម្មដល់ថ្ងៃស្លាប់ឯងមនុស្សម្នាក់ម្នាក់ដឹកខាតត្រូវទៅរៀន skill មុតទាំងតិចបំផត់ហើយអាចចេះភាសាលើពី២ដែលជាភាសាចាំអាចមនុស្សម្នាក់ចេះភាសាមួយគឺគូបការលម្អបានណា